ជំរាបសួរអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់កម្មវិធី Yummy Mission ឬបេសកកម្មឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់ហើយបងប្អូនមិនទាន់បានញ៉ាំក៏ឃើញវិធីក៏ឆ្ងាញ់ដែរបាទឆ្ងាញ់ពីអីហូបខ្ញុំអូតាណាតាណាតាណាអូនតាណាអេអេអេប្រាប់សត្វអេអេអេអាយ៉ាយតាណាអាយ៉ាយទៅវិញតាធ្វើអីមិនថាចប់បើក្បាលទៅក្រុមនេះតាមិនក៏បានវិញថតអាហ្នឹងហ្មងហើយឥឡូវធ្វើមកយឺចឹងចូលតែចូលគេដឹងការងារខ្ញុំខែមកហើយនឹងហ្នឹងខ្ញុំប្រាប់គេថាខ្ញុំធ្វើច្រឡនណាអាយ៉ាយពុតសក់តែគេដឹងចឹងថាបងប្អូនណាដែលឆ្លាញ់ក៏ចូលចិត្តក៏ធ្វើការបងឯងកំដរអីគាត់អូយកំដរម៉េកំដរអ្នកខាងហ៊ុនទឹកសុបហ្នឹងឥឡូវមកធ្វើការនៅនឹងហាងនឹងមានអីពិសេសណាណោមបងប្អូនសម្រាប់ហាងនឹងនេះយើងមានសុបយើងមានជាមួយនឹងអីជាច្រើនទៀតដែលគេអាចចូលទៅមើលបានរបស់គេបានអត់មានលក់ថតរបស់សាវរីហ៎អត់មានទេហាងឆ្ងល់ពេញតាំងឆាប់ទេស្មើលក់ថតរបស់សាវរីមកពីប្រទេសហើយហាងជាប្រទេសក្រៅមកហាងនឹងមកបោះប្រទេសអីជាអីជប៉ុនក៏កូរ៉េណាមើលជួយមើលឆាប់ទៀតសួរមិត្តភ័ក្តិអនឡាញនេះចូលធ្វើការមួយគ្នាអូនអូនទេអានឹងហូបនឹងក្រេក៏ជប៉ុនរ៉ូឌីរ៉ូឌីបន្ថែមរសជាតិស្អាតក្លិនឈ្ងុយឆ្ងាញ់រ៉ូឌីរ៉ូឌីអាយវ៉ាត់ធហ្វានសិនរ៉ាមៀនមានរសជាតិតំណាងប្រទេសកូរ៉េហាស៊ីឆេបប្រេនឆាសណ្តែកសៀង 100% ជំរាបសួរអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់កម្មវិធី Yummy Mission ឬបេសកកម្មឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់ហើយបងប្អូនមិនទាន់បានញ៉ាំក៏ឃើញវិធីក៏ឆ្ងាញ់ដែរបាទឆ្ងាញ់ពីអីហូបខ្ញុំអូតាណាតាណាតាណាអូនតាណាអេប្រាប់សត្វអេអេអេអាយ៉ាយតាណាអាយ៉ាយទៅវិញតាធ្វើអីចាហាចុកទឹកញៀវក្រុមញ៉ាំតែដាល់ហើយអូច្រៅទៀតអត់រួចទេអូនហេហេម៉ែមកថតពីកាថតមិញហ្នឹងម៉ែថតនៅហាងហ្នឹងហើយយកអីអស់មកហ្នឹងទៅណាខ្ញុំឲ្យភៀវទៅបន្ទប់ VIP ហ៎ភៀវបន្ទប់ VIP លួចមកធ្វើការក្រៅម៉ោងពីកាថេអូអឺដូវដូវអូកាប់ជើងថតទៀតហ៎ចាំបោះហើយថតអត់ប្រាប់សោះអាហ្នឹងអត់ទេអាហ្នឹងរួចចៃដន់បងអូនឯងរិនចូលកាមេរ៉ាខ្លួនឯងណាម៉ែអានេះក្រៅអីអីចុះអីចុះទឹកកំពើឡើងលើខ្សែចុះមិញថាចប់បើក្បាលទៅក្រុមនេះតាមិនក៏បានវិញថតអាហ្នឹងហ្មងហើយឥឡូវធ្វើមកយឺចឹងចូលត
ែចូលគេដង្កានគេខ្ញុំខាវមកអីហ្នឹងម៉ែខ្ញុំប្រាប់គេថាខ្ញុំធ្វើច្រឡនណាអីគេអត់សក់តែគេដាក់ចាំទីហោបងអូនតែគាត់ឆ្លាញ់គាត់ចូលចិត្តគាត់ត្រូវការអូនឯងកំដរអីគាត់អូយកំដរម៉ែកំដរណាស់ខាន់ហុញទឹកសុបហ្នឹងពេលឧទាហរណ៍ថាភ្ញៀវតាមបន្ទប់ដែលគាត់អស់ទឹកសុបហ្នឹងខ្លាចគាត់ចង់ឲ្យឲ្យអាខេតនឹងនិយាយកំ pleng កំដរសុខស្រួលខ្ញុំតាមគេគេទៅណាអត់ទេបងចូលណានិយាយពេញមកណានិយាយមកកណាត់បងឬបងចង់ឈ្លោះអីតែបងនិយាយកំ pleng កំដរខ្ញុំអត់អាចទទួលបានទេម៉ែហើយពួកកាមានខ្ញុំអត់ជំនាញជំនាញតែលោកកំដរអីផ្សេងខ្ញុំកំដរហ្នឹងតែអញ្ចឹងវិញជួយស្រាយឈៀងក្រៅអូខេនៅក្នុងហ្នឹងអីចឹងណាចាំបើហាងគេហៅការស្ងាត់បរិយាកាសឈៀងក្រៅអូខេតម្លងមើលខេតនេះស្ងាត់មិនឧទាហរណ៍ថាគេញ៉ាំបរិយាកាសខួរកណាត់អីទៅខ្ញុំត្រូវឈៀងខួរកណាត់នេះទេតិចយើងមិនមែនទៅធម្មតាបានទេចាំខួរជំនាញចឹងបែហូចំនៀងចំនៀងក៏បានជាក៏បានក៏ផ្លែក៏បានកាត់នំក៏បានរត់តុកទីកក៏បានតែរត់តុកខ្ញុំសក់មកលើកចូលអាជីពមួយនៅនេះមកគិតអាជីពរបស់ខ្ញុំតាមបាត់ច្រឡនច្រឡនច្រឡនទៅធ្វើអញ្ចឹងច្រឡនធ្វើដែរមានអូននេះចំនៀងបាត់កៅភ្នែកពីអូនភ្នែកមកទៀតមែនតែស្អាតតែអូនធម្មជាតិកែធម្មជាតិមែនទេហៀតែមកបាត់ជើងកែតែសារការលើកអូយអាជាស្រ័យក្រុមការងារខ្ញុំមានងាយងាយតិចហៀអញ្ចឹងលុតលឺនេះលឺនោះអញ្ចឹងណាតាមពិតខ្ញុំនៅនឹងខ្ញុំមេការធំទៅនឹងធំដែរធំ100ទឹកសុបអូយយកអត់ប្រកាន់ខ្លួនមែនអូនអូនតែគាត់ជាប់ភៀវហត់ច្រើនខ្ញុំអត់ប្រកាន់ហ្មងពីអូននោះគាត់ពងបាក់ចិត្តខ្លាំងណាតែគាត់ខ្ញុំនៅតែឲ្យគាត់អង្គុយធម្មតាខ្ញុំគាត់ចិត្តចាញ់ហ៎លើកទឹកចិត្តលើកទឹកចិត្តគាត់អូមកនេះមកហាងក្រៅប្រធានការលើកទឹកចិត្តទៅបានថតស្អាតដោយសារកម្មពុទ្ធគាត់លើកទឹកចិត្តខ្ញុំអញ្ចឹងហ៎ចាហើយខ្ញុំលើកទឹកចិត្តគាត់ចាមានតំណែងតំណងឯងតំណែងតំណែងតំណងលោតទីលោតមើលមើលសិនលោតឡើយគាត់អី5កម្មមកវិញជួងមុនណាគាត់ឈរត្រឹមនេះហើយអាឡាចុះទៀតហ្នឹងអត់អីមកហ្នឹងប៉ាគាត់ឈ្មោះស្ប៉ាយម៉ាក់គាត់ឈ្មោះអញ្ចឹងចាអូនិយាយតែយកអត់ខ្វល់ទេអត់ខ្វល់ទេយកទៅគេដល់បងជីវិតមិនគេជីវិតធម្មតាទេនេះសុខជីវិតគេឡើងសុខធម្មតាណាស់ជួយគេហាងអឺសម្រាប់ហាងរបស់យើង Yoshi ចា Yoshi Suki Soup អូហ្នឹងហើយហាងឈ្មោះចាំកើតហាងមានហាងហ្នឹងណាធ្វើដល់មេកាហាងតកែងខ្ញុំធ្វើដល់មេកាពេលដែលខ្ញុំមកដើរធ្វើតេស្តគេមានប្រាប់ឈ្មោះហាងខ្ញុំណានេះណាមានអូននេះដំបងកាន់សាវីដាក់ពាក្យហ្នឹងមកធ្វើកញ្ចក់ជាប់ទេអីគេឃើញមើលបញ្ចុះហាងមានហាងកញ្ចក់អឺហើយដល់ពេលហាងជាប់កញ្ចក់ហ្នឹងគេបិទមានអូននឹង TCV មកចូលហាងនេះតើបណ្ដោះអាសន្នជាប់ហ្នឹងបណ្ដោះអង្គការយើងទេតែដល់ពេលអញ្ចឹងទៅគាត់ក៏គឺបុគ្គលិកខ្ញុំទៅចូលឯទី1ហ្នឹងអញ្ចឹងចូលពីអ្នកគាត់ទៅឥឡូវសម្រាប់ចិត្តទៅធ្វើពីដល់យ៉ាងនេះនឹងគាត់ធ្វើបុគ្គលិកធ្វើទីកោវិញបានបានគាត់ក៏លឹកលោហើយបានតែខ្លួនស្អាតទៀតនិយាយបាននេះច្រើនដល់គ្រប់បន្ទប់សើទីបន្ទប់មួយចូលបន្ទប់មួយដែរវាល្អហើយតែអ្នកឥឡូវមកធ្វើការនៅនឹងហាងនឹងមានអីពិសេសណាស់នាំបងប្អូនអឺសម្រាប់ហាងនេះយើងមានសូបយើងមានជាមួយនឹងអីជិះច្រើនទៀតដែលគេអាចចូលទៅមើលបានរួយបើគេបានអត់មានលក់ថតរបស់សារីហ៎អត់មានទេហាងឈ្មោះពេញតាមឆាតទេស្មានលក់ថតរបស់សារីមកពីប្រទេសហាងហាងជាប្រទេសក្រៅគេមកហាងនឹងមកបោះប្រទេសអីជានេះជប៉ុនក៏កូរ៉េណាមើលជួយមើលឆាក់ទៀតសួរមិត្តភក្តិអូនឯងនេះចូលធ្វើការមួយគ្នាអូនអូននេះអានឹងហូកហ្នឹងកូរ៉េក៏ជប៉ុនខ្ញុំមើលវាល្អមែនចូលខោផ្លែសិនធ្វើការវាបងប្អូនអត់បានទេឡើងមកឡើងហើយយើងកុំដកដាក់ខ្លួនការងារឧទាហរណ៍ប្អូនរវល់អីផ្លែតអីបាទអូននេះសួរអូនទៅកូរ៉េជប៉ុនអូនជប៉ុនអូភ្លេចឈ្មោះគេនេះបន្ទប់គេមានហុកកៃដូយូកូហាម៉ាកាវាសាគីសាប់ប៉ូរ៉ូហាងជាអង់គ្លេសសាប់ប៉ារ៉េដល់ពេលហាងកាត់អាប់ពីដែរគឺចឹងហ្នឹងតើមិនគេនឹងគេឯងមកសំណាងហ្នឹងមិនមកឃើញច្បាស់ហ្មងបើយើខេកឯងធ្វើអីអញ្ចឹងតែខ្លួនប៉ុណ្ណឹងដែរឯងប៉ុណ្ណឹងដែរជិះទុកទឹកហឺស
ស្មាននឹងគេស្ងាត់គឺគេអត់មានប្រកាន់ក្នុងថាមិអូននឹងអត់ទេមិអូនធ្វើការគ្រប់កន្លែងគ្រប់កន្លែងឆ្លាតប្រកាសស្ទុនហ្នឹងឯងថាវៃថាថាលោកថាអីចឹងចូលដល់ប៉ប៉គេភ្ញាក់ហ្នឹងអូនបានឃើញមួយចូលផងអូនមិញលឺថាស្ទះនោះឯងប្រើសក់នឹងរំសាយសក់អត់ទេតែស្ទះចូលបន្ទប់ទឹកមិញហ្នឹងខ្ញុំស្មានតែខាងកាមេរ៉ាយើងចូលតែចូលទៅលេងកាប់ដុតខ្វាច់មកដួងវៃខ្ញុំចេញមកឡើងលឿនវៃមើលនេះគាត់ខ្ញុំចូលតែខ្ញុំតាមតាមខ្ញុំថានេះគេនោះនឹងអត់លេងកុំនិយាយមកអត់ខ្ញុំភ័យរត់ចង្កល់ទៅអស់មិនរត់ដល់សានអញ្ចឹងតែប៉ឹកឯងនឹងបង្រួមបានមិនស្អីចិត្តខ្ញុំមិនដឹងហាងនឹងគេអត់ស្អីចិត្តទេដាក់លើឲ្យចិត្តមកហាងនឹងគេអត់ស្អីចិត្តដាក់លើដល់កោហាងនឹងគឺគេឲ្យយើងស្អីរបៀបដាក់លើពីលើមកបើអើយើងនិយាយស្អីអើអញ្ចឹងមកអូយខ្ញុំតែយកប្រាក់ចូលវិញហ្នឹងខ្ញុំមកតាមប្រតិសិទ្ធិជប៉ុននឹងសាហាវទេខ្វៀលអស់ចេះហែកឆែកដល់នេះហែកគេអត់ស៊ីអូឯហាងនឹងចាហើយដាក់ហ្នឹងជីជីស្ទ្រីងមែនដឹងហីដល់គេអត់ស្គាល់ដឹងហីអានោះចូលទៅឯងក៏គាត់និយាយដូចរហូតទៅហុញទៅទៅប្រាក់ទៅល្ងាចតែប៉ុណ្ណឹងគេនៅនេះមានរបៀបដាក់គណៈថាមកហូបច្រើនដល់ពេលចាំគាត់ខែអត់ហូបច្រើនទៅយកវិញកាត់ទៅវិញកាត់មកតាមប៉ុណ្ណឹងឯងដោយសារតែចេះជំនាញប្អូនគឺខាងដេញខ្មោចព្រះវិសាលនិយាយស្អីទៅបងអើយគាត់មើលឡាខ្ញុំចង់សម្រើតាមនេះហ្នឹងម៉ែអូយលើកជើងទៅបងអូនឃើញអត់ទេលើសពុតមិនគាត់អត់ឃើញបងអូនមានមុខចាញ់សាហាវបងអូនគួយសើចុះបងនេះបាទអូខេបងប្អូនឥឡូវនេះពួកយើងទាំងបីកំពុងតែមកដល់ហាង Yoshi Suki ដែលជាហាងដ៏ល្បីផ្នែកខាងសុបបាទហើយចង់នាំបងប្អូនឯនឹងមកព្រោះរជិតសុបវិញម្ដងអញ្ចឹងចាំដឹងថានៅហាងនេះមានម្ហូបអីពិសេសជួបគ្នាវគ្គក្រោយពេលនេះកម្មវិធីសុខសម្រាប់នេះសិនបាទហើយប្រាប់ផ្លែឈើចាជុំតោកផលាមហាសម្បត្តិបាទនិយាយទៅឥឡូវនេះបងប្អូនឃើញនៅពេញតុកសិតសឹងតែជាប្រភេទសុគីដែលបងប្អូនយើងអ្នកចូលចិត្តញ៉ាំស៊ុបគ្រាន់តែឃើញការរៀបចំបន្លែទឹកស៊ុបរបស់គេនឹងគឺចង់មកយកឈីតែម្ដងបាទហាមមកទៅគឺគ្មានការរៀបចំឬចង់មកគឺគួរចាប់តែតែម្ដងហើយគេបែបជប៉ុនណាតែសុគីបែបជប៉ុនតែក៏មានបែបចិនដែរបាទនិយាយទៅនេះគឺបងអូនស្រីកំងជាពិសេសចាសតែចាប់ពីនឹងទៅបងអូនទៅទទួលកកចាទៅបងអូនចឹងខ្លាំងចិត្តណាស់ហ្នឹងណែកកចូលចិត្តខ្លាំងហ្នឹងហ៎អូនមានអូនអើអូយចង់ខ្ញុំទៅលក់បុកចូលបានដល់ថ្ងៃអត់បងណាគាត់ណាមានខ្លាំងនឹងឯងមកប៉ះពួកចង់ហូបហ៎ឃើញអើតែតែមិនគិតថាយើងទៅដល់ហើយក៏គេហូបអូចង់តែយើងគួរចង់ហូបយើងគួរចង់ហូបចង់តែថាខ្លួនឯងនឹងចិត្តងាយហូបណាអើណែងញ៉ាំស៊ីឈាមមានន័យថាកកកថាអូនឯងគ្រប់ត្រគាត់អញ្ចឹងគាត់គ្រប់ត្រណៃវិញពេញណៃវិញចាខ្ញុំអត់មានអីលក់អីខ្ញុំគឺតែខ្ញុំតិចមើលខ្ញុំអត់ដឹងលក់អីខ្ញុំអត់មានអីលក់ចាំបងណែក្រែងខ្ញុំនេះតាមហាមណាតើអូអានោះតែនិយាយទៅតែតាក់ហាមណាអឺស្អីគេឃើញមកណែក្រែងពិធីកោអីហើយចិនឥឡូវគេមានកាប់ business នេះស្រុកខ្មែរចាគេមិនថាកាគេអនឡាញសូអីចាគេហៅឲ្យទៅលេអមត់នេះទីធានមីមីហ្នឹងឯងបាត់ដឹងលឹបស៊ីងមើលអើកបងជុំតាដល់ទីចាំឲ្យបងជំនាញនិយាយពីថាមើលព្រឹកឡើងក៏លក់យប់ក៏លក់ថ្ងៃក៏លក់លក់24ម៉ោងភ្លឺលក់ទៀតអាចមក5អីអូននេះភ្លឺឡើងនៅណាអត់សារ៉ាំកូរ៉ាំកូលក់បន្លែជួយទិញបន្លែបងបងគាត់លឿនថាអីអីគាត់នៅដល់ភ្លឺភ្លឺអើជួយបងណាពេលគាត់ទិញសាច់មកហើយគាត់យកធ្វើអីដាក់ខាសេចោលនឹងទិញដល់4 10 100អូជីវិតបងអូនសាមតបុននេះគេនសំការងារសម្បសធរដើម្បីចូលប្រកួតជាមួយនឹងវាយបុកថ្ងៃមុនចូលទៅទីសាច់ទីបងនោះគាត់មកឡើងគ្រូគីគេហើយដល់ពេលយើងទៅយើងឃើញគាត់ទីច្រើនទៅច្រើននេះទៅបងអញម៉ៃមកបងបងគាត់ឡើងទៅទាំងអស់ហ្មងឲ្យទីយកធ្វើអីហ្នឹងអូយ៉ាទីអីបងបងសាមយើងថាគាត់និយាយកំផ្លែងឯងមុខលឿនមានស្នេហ៍ស្លាំងយកមកទីសាច់ច្រើនទៅបងសាម
បងបងប្អូនបងហីបងប្អូនមកគួរហីខ្ញុំឡើងដល់អូនចឹងមិនទិញ20ខ្ញុំទិញ5ក្រោយខ្ញុំទិញអឺមីក្រូណាតាឥឡូវយើងប្រាប់បងប្អូនថាតានៅយូស៊ីនេះគឺគាត់មានមុខម្ហូបអីខ្លះជាពិសេសគឺស៊ុបបងប្អូននៅមុខតៃនេះគឺជាប្រភេទខែថា original គឺស៊ុបពីស៊ុបហើយខាងនេះគឺលាងលាងអមអូនហ្នឹងគេឆៃទឹកនេះគេតលីតកក់គាត់គេចាក់យើងតលីតកក់បួតទឹកអស់ហើយហឹកទៅថកបងទឹកកក់ឥឡូវតាមហាងគេធ្វើខ្លួនឯងមែនអូនអនាម័យគេស្អាតណាស់គេមិនទឹកកក់ដូចគេមកដាក់អីរ៉េទេហ្នឹងហើយគេដាក់អូនេះគេមានផ្កាផ្កាយអាចផ្កាយអីនេះបាទអូខេអញ្ចឹងទឹកស៊ុបរបស់ខ្ញុំគឺស៊ីឈាន់តាមពិតទៅគឺបងអូនម្ដងទីនេះគឺអាចរើសប្រភេទទឹកស៊ុបបានបាទនិយាយពីបន្លែខាងមុខវិញតែមើលមានអីខ្លះមើលបាទអើខាងមុខនេះមានតែខ្វាយបងអូនអូយមាននំប៉ាញ៉ាំមួយទៀតខ្វាយហ៎មានដល់សម្រាប់បងអូនរបស់យើងដែលមកចាក់ក្រូសាចាំតែគេឃើញចាំញ៉ាំទៀតខ្វាយមានស្មាយមែនអត់អូទៀតខ្វាយទៀតអាចឹងមិនមានតែសុគីទេអាមកកាន់បាទโอเคឥឡូវមើលបន្លែវិញនេះគឺគេមកសិតគេមានផ្សិតគេមានតែគួនអាចយើងយកតែមកសិតមកឬអត់ជ្រុះគ្នាខ្ញុំបងខាងនេះផងញោមមកញ៉ែងបងមួយបែតៃទៅបាក់បងបាក់ចែកក្រុមអញ្ចឹងណាចែកបាទបាទសាញោមបើសិនជានិយាយឲ្យត្រូវគ្នាហើយបានញ៉ាំជុំគ្នាគឺសុខសុខហ្នឹងហើយណាពីព្រោះថាចាក់ចាក់បងសាទីឈន់ទេហ្នឹងហើយចាយើងគ្នាៗយើងចូលចិត្តស៊ីឈន់អត់ដល់ពេលរបៀបថាអាសុខណាដែលវាខាងថាមើលទៅឃើញស្រាអត់ដឹងខ្លួនឃើញឆ្ងាញ់ហ្មងគឺសុខសុខហ្នឹងចាក់ចាក់ក៏ចូលចិត្តយើងត្រូវតម្រូវតាមចាក់ចាក់ដើម្បីជុំគ្នាគឺសុខសុខហ្នឹងហើយចាំទៅថាមួយណាក៏បានហើយជិះលើគេមានឆ្នាំងទៅស្រួលចំណងមុនយើងមកឆ្នាំងចែកគ្នានឹងចាដើមគ្នានឹងរសជាតិបាទនេះមើលគឺល្អមែនតើចាតែគេខ្លាចជុំជុំប្រសាចាក់ប្រសានេះទៅយើងទៅនេះຕົកគេលំបងឃើញហ៎ចិត្តនេះអាចពេញក្រុមបានដូចបែបក្មេងៗនេះទៅបែបចាស់ចាស់របៀបថាអត់ខាងឆេងហ្នឹងទៅហេហេមកកន្លែងឲ្យចាស់ណោះខ្ញុំទៅវិញបងណៃមិនលើកតទៅលើកទៅពូកាមេរ៉ាអញ្ចឹងទៅកាមេរ៉ាលើកតនេះគុំតាក់តអាយ៉ាបានលេងនៅនៅសម្រាប់តែអត់ទៅយកយកហើយយើងនេះអូននឹងនៅល្បីណានៅណាគេក៏បានដែរបានទីគេនៅមានថ្នាក់គេក៏ចូលចិត្តគាត់ត្រូវដែរនិយាយទៅថតអីថតអីគេបានណាគេក៏បានមិនខ្ញុំស្គាល់ខេខេអត់បើនឹងរស់រាយម៉ែអ្នកណាអូនរស់រាយអត់ទៅដែរគេខ້ອຍនិយាយឲ្យពេញពេញមកណាគេក៏បានអញ្ចឹងវាដោតម៉ាក់ដងខាន់ផ្អើទៅញោមមកបែតៃឲ្យញោមមកងាយឯងនិយាយខ້ອຍប្រយ័ត្នទៅចឹងពួកខ្ញុំនេះបែតៃពួកបាពោពេញទៅដោយរឿងវិញឆ្ងាយពេលខ្លះញោមឲ្យបែតៃអង្គុយអង្គុយយើងទៅគាត់ឃើញគេដាក់កាត់ញោមគេដល់ឆ្ងាយបានហ្នឹងមកដល់លើចែអូនឯងមើលមនុស្សគេទៅគាត់លើកដៃសាះសុំគេអីគេបានណាសុំគេជីកគេឲ្យសុំអីសុំអីភាសាថាបើសិនបើម្នាក់ហ្នឹងអត់ល្បីអត់ស្អាតអត់មានដំណើទីគេចូលចិត្តទេគឺគេធ្វើហើយប៉ុន្តែធ្វើហើយទៀតប៉ុន្តែចង់និយាយថាពាក្យថាអ្នកណាក៏បានហ្នឹងគឺដោយសារតែផេនខេតណាគេគឺស្រឡាញ់ត្រូវចូលអ្នកណាក៏បានដែរតែចាប៉ុន្តែលើកលែងកុំជួបតែសោជប់ឡើងបានទៀតតែសោយកាគេចូលចិត្តដែរអត់មែនបានភេបច្រើនណាស់20000បានដែរហីមែនដល់ពេលខ្ញុំយកបកេងកឹកខ្ញុំកាន់លុយ20000អុយហេតុអីក៏អញថោកម៉េះហេ20000ទឹកចិត្តមកគេពេលខ្លះគេអាចដឹងថានៅក្នុងទំហំទឹកលុយហ្នឹងឯងតើខ្ញុំបានធ្វើអីខ្លះហេអូវេទនាណាកំសត់កំសត់តាំងពីឡើងតុកចូលទៅដល់បន្ទប់ទឹកចេញមកចូលបន្ទប់ផាត់មុខវិញទៀតបកទៅបកមកមានតែតែបាយអត់អត់ទេហើយចេញមកក្រៅលេងរបាត់ទៀតដូរបាត់លុយ5ដុល្លារនេះទៅចិត្តបកគៀវអូចាថ្ងៃក្រោយក៏មកទៀតអត់មកយករហូតបាទ
អូខេបងប្អូនឥឡូវនេះបងប្អូនគាត់ឃើញបន្លែតំណងហើយទឹកស៊ុបគាត់កំពុងតែពុះខ្ទេចខ្ទីដែររងចាំពួកយើងទាំងអស់គ្នាអញ្ចឹងយើងនឹងចាប់ដាក់ព្រោះនៅវគ្គក្រោយពេលនេះកម្មវិធីរបស់យើងសូមសម្រាប់តែសិនបាទចាអរគុណច្រើនទាំងជាចូលមកដល់វគ្គនេះយើងនឹងបន្តការភ្លក់ជាមួយនឹងចាប់ស៊ុបបាទពីប្រភេទអញ្ចឹងឥឡូវវគ្គនេះយើងភ្លក់ស្អាតសិនតើយាចាអត់ទេបាយដាក់ហ្នឹងខ្ញុំដាក់ផងខ្ញុំទៅអីនេះគឺគេហើយគេហើយចង់លីយចង់លីហើយឥឡូវដាក់អត់តាឥឡូវដាក់ទៅវគ្គហ្នឹងយើងដាក់ហើយយើងអត់ហូបទៀតមិនចង់បើគេឲ្យវគ្គក្រោយបាទអូខេបងប្អូនឥឡូវនេះគឺគឺគេមានចាប់អត់ប្រណាមហើយទេអូយដៃស្អាតស្អាតឲ្យត្រង់ស្រូនចេះមកដៃខ្ញុំចាប់ប្រហាត់ទេហ៎សុំគេមួយទៀតមកអើអញ្ចឹងទៅចកមានចាប់ទៅនេះហើយចេះចេះចូលធ្វើការហើយរៀបនេះកើតយំតែដាក់ចាប់ដៃចាប់អីទេអូវ៉ាដាក់ចឹងហ្មងវ៉ាចឹងបាទអូខេបងប្អូនឥឡូវនេះយើងដាក់ទាំងសងខាងថ្ងៃនេះលើកទី1ដែលខ្ញុំបានពិធីការនេះដ៏ស្អាតទាំងពីរបំរើទៀតតែនេះតោះក្តិចដដែលទេមិនក្តិចទេចាំដាក់ទៅអូយគេធ្វើឲ្យអស់ហើយអេដាក់សាច់មុនអត់ទេដាក់អស់នេះមិនក្តិចបន្លែមុនហើយព្រះជាម្ចាស់ឲ្យលោកហើយម៉ែបាយយកនេះអត់មានវគ្គដាទៅអូនេះខ្ញុំចូលចិត្តណាស់នេះលួយមកវាបាទបងប្អូននេះគឺប្រហិតនំប៉ាវមានប្រហិតត្រីនេះគេម៉េចវ៉េវ៉េ Thank you មិនយកនំនេះដាក់បន្លែមិនអស់ចុះដាក់បន្លែដាក់បន្លែខ្ញុំចាំបន្លែខំខំអូខេតំទេមានប្រហិតបាទបងប្អូនបាទគឺគេឲ្យ6ដុំម្នាក់2ដុំច្បាស់ណាស់ខាងនោះ3ហ៎3ដែរ3ហ៎3ស្មើកុំញ៉ៃញ៉ៃអាប់ហាប់ទៀតមិនដឹងបាច់បានដាក់ពោតដាក់ពោតដាក់ពោតមកអស់លោកពោតនោះម្នាក់ម្ដងមកពោតមិនអឺអានោះវាក្រឆ្អិនអឺអញ្ចឹងមកអូខេមានប៉ាតេមិនដឹងនោះតាហូបាទបងប្អូនអើយតម្រូវណាខ្ញុំនិយាយថាសំខាន់គឺគ្រឿងសាច់បន្លែគឺជាប្រភេទសាច់ល្អស្រស់បន្លែក៏ស្រស់បាទពួកយើងបាទនោះឲ្យខ្ញុំផងវិញមកដាក់ផ្សេងទៅដើមគ្នានឹងចាំតែចាំទៅបាទអូហូបាទតំណងអាបីទៅសាច់ទឹកក្រោយតែជូកដាក់មុនបានមែនអូននេះប្រហិតនេះបងប្អូនអានេះយើងចែកម្នាក់ពីរទៅមិនបាច់នេះទេលឿនណាអូខេចែកមកបាទញ៉ាំបងជួយអើយនារីខ្មែរជឿតាទុកឲ្យបារោះវិញមើលមានអីដាក់ទៀតមើលណាស់មើលសុំអាមេបចាប់ជិះមើលមកបិខោអាយអើយអូតំណងបងប្អូនអើយអត់គាត់នេះបាទអូខេបាទដាក់ពោតទៀតផ្អែមឆ្នាំងប៉ិនឆ្នាំងមិនដាក់លើនេះគេហ៎ឆ្នាំងប៉ិនឆ្នាំងដាក់ចូលបាត់គេវាបងតែបានមើលចាប់តាក់ចាប់តាក់អូខេនេះកៅអីគេតៃផ្កាអីនេះផ្កាស្រ័យសមុទ្របាទបងប្អូនមានមកឈុតនេះគឺមានក្រុមមុខមានផ្សិតទៀតផ្សិតច្បាំងគាត់ធំធំល្អមែនតើនេះញ៉ាំបន្លែឈុតនេះគាត់អីម៉ែអូនអាហ្នឹងសុខភាពល្អផ្សិតញ៉ាំល្អណាស់ហាក់មានកូលេស្តេរ៉ុលឃើញអត់សួតតៃម៉ែចុះគេអីគេប្រឆាំងអុកស៊ីតកម្មនឹងគេមានន័យថាម៉េចហ៎ឧទាហរណ៍ថាឆ្នាំនឹងយើងញ៉ាំទៅវាជំនួយយើងឲ្យវាប្រឆាំងអុកស៊ីតកម្មអុកស៊ីតកម្មនឹងអីគេអូម៉ៃម៉ៃប៉េតអ្ហ៎សិតកម្មនេះពពួកវារ៉ៃអាឆុងលបងជាប៉េគេបាច់ស្រួលដូចហ៊ានជីវជីយកចូលដែរនេះជាមួយឥឡូវមកដែរស្គាល់អើស្គាល់នេះអត់ស្គាល់គេភឿជាជំងឺតាពួកអត់និយាយមើលតែភ្លេចភឿជាជំងឺអូននឹងប៉ណ្ណាអឺប៉ណ្ណាណាបាទ
ជាជំងឺតពូចមកអីគាត់មាន3មុខហើយបងប្អូនអា3មុខមកចា3មុខតើ3ដូចជំងឺអីតើយល់ឃើញទេចាអើយសំទោបងប្អូននេះអីមកតើនេះផ្សិតគេឲ្យមកឈុតទៅដាក់មកឈុតមកយើងញ៉ាំតែម្ដងโอเคឥឡូវនេះយើងរងចាំសុពុះយើងមកលេងទឹកចលក់បងប្អូនគឺមានទឹកចលក់3ប្រភេទឲ្យយើងបាទបងប្អូនមានទឹកតៅហ៊ូមានទឹកស្គីបាទសុំអានម្ដងផងហ្នឹងហើយតែខាងខាងគឺប្រទេសគាត់ក៏មានប្រទេសធៀវចាធៀវសុខផងបាទបងប្អូននេះប្រទេសគឺពេញចិត្តយើងហ្មងនេះយកពណ៌នេះបងប្អូនឃើញហើយអូខូចខូចឯងបងអូនបាក់ហើយមកតែតែណែវ៉ាវតែតែអូថាទៅកំពុងដែរលោកអើយលោកចង់សូរីមួយនេះโอเคយើងលីទឹកចលក់ដើម្បីត្រៀមបាទហៀបាទដាក់ទីមួយចឹងទេអឺមែនយកមកតែទីអានេះយើងវាទៅមុននឹងញ៉ាំស៊ុបគឺយើងត្រូវញ៉ាំទីមុនសិនកុំឲ្យបាត់រសជាតិអូយអូខេអរគុណច្រើនបាទតើយើងភ្លក់ទីខ្វៃបងប្អូនអូនេះគេមាននេះទៀតតែគេមានបន្លែពីក្រោមមកឲ្យនេះបងប្អូននេះតែយកនេះហ្មងធំធំពេកโอเคបងប្អូននេះគេមានស្បៃឲ្យគេយកស្បៃអត់គេយកធាត់តើហូបសាច់អត់អីពេលហូបនេះធាត់វិញនេះជ្រលក់ទាខ្វាយបងប្អូនធ្វើប្រទេសពេលអូសមកគេចូលវិញនេះគេសុំហូបអីនោះហីហឺបាត់អីទាខ្វាយមានហាយពេកលីងតិចតោះអឺចូលមកដែរអើមើលនេះបានបងប្អូនទាគាត់គឺឆ្ងាញ់ឈ្ងុយជាចាថាវាអត់ខ្លាញ់ពេកទាខ្វះខ្លះតលាន់តែផាតនេះគឺបងប្អូនសាច់គឺគាត់ទាគាត់គឺសាច់ល្អមែនទេអត់ស្អុយតលាន់នេះហើយឆ្ងាញ់ចូលទីរ៉ាពេកខាងមកអូយខ្ញុំមានអារម្មណ៍ថាពុកទានឹងឋានសួគ៌មកទេតែណាអឺបាទតែគាត់ក៏ខាន់ហើយបាទឡើយយើងព្រក់ញ៉ាំរំទៀតរ៉ាត់រំទៀតរ៉ាត់ចាំញ៉ាំស៊ុបហ៎ហើយពីរមងពីរធ្វើបាទតៃមងទៀតរ៉ាត់តៃឲ្យខ្ញុំពីរមងហ៎ហ៎ពីងកាចាប់ខ្លួនឯងអូចាប់ខ្លួនឯងបាទអត់ទេទៀនឆ្ងាញ់ញ៉ាំហើយម្ដងគឺតែទៀននឹងចលក់មួយសុគីឆ្ងាញ់ជាងហ្នឹងតៃនឹងបងថាចលក់សុគីឆ្ងាញ់ជាងវាទឹកជ្រលក់វាអត់សូវ strong វិញបាទឃើញទេឆ្ងាញ់ជាងនេះបងប្អូនអឺវ៉ាវអូបាទនេះបងប្អូនបងប្អូនទៀនយកសេសនេះតាវាខ្វាក់ឲ្យអត់ឆ្អែតបងប្អូនឆ្ងាញ់ញ៉ាំឈ្ងុយទាំងថាបែរទៅទៀនវិញទៀនវាអត់ខ្វាក់លេខដូសំតិចចូលមកមកសំបើតកក់មកកើមបាទក្នុងតាងយូបាទយើងទៅអឺមកទៅសុខធម្មតាសិនទៅចាំញ៉ាំសុខនេះអូខេតោះអឺអត់ដូរខ្លួនក៏បានដែរអូខេមកបងលើតំណងខ្លួនបាទចូលខាងឲ្យមកយើងខ្លួនដែរយកអលីអត់អូយសិតតែអត់ដកដាក់បន្លែបៃតងសោះបន្លែបៃតងចាំចលក់អត់ទេអញ្ចឹងហ្នឹងអាអូខេ
បាទបងប្អូនអាចជ្រុកចំណាត់គឺខ្ញុំអត់ចឹងមកខាងខ្ញុំហ្នឹងហូបហ្មងអឺអូខេតោះតៃបើវិញអូខេបងប្អូនខ្ញុំបានទឹកសុបមកបងឲ្យចានឲ្យសតៃដួសឲ្យមកបើតៃដៃកលីមែនណាចាកុំដៃអូខេខ្ញុំភ្លក់ទឹកសុបមុនគេអ្នកទាំងអស់គ្នាបាទសំខាន់សុខទីគឺដំបងគេគឺយើងត្រូវកាត់សុបបាទបើតៃគាត់ថតគាត់លឿនតិចគេគាត់បញ្ញាទៅថតថតឲ្យវាឆាទឹកសុបឆ្ងាញ់ណាស់តៃបងប្អូនឃើញទឹកសសថ្លាថ្លាអញ្ចឹងតែគឺមានជាតិតែឆ្ងាញ់មែនតើបាទអូយម៉ែបានខាងនេះម៉ែមានតែខាងនេះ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 ទឹកទលក់សុខនេះបាទអូយទៅដល់បងប្អូនអើយអូយសុខដាក់នំកលាំងមកណាសាច់ក៏ដូចជាទឹកសុខគឺឆ្ងាញ់បងប្អូននៅពេលដែលយើងញ៉ាំសាច់ទាំងសាច់ជ្រូកទាំងប្រហិតត្រីគឺរសជាតិឆ្ងាញ់ប្លែកហើយគាត់ប្រើវត្ថុធាតុដើមស្រស់បើអញ្ចឹងពេលយើងញ៉ាំទៅគឺឆ្ងាញ់មែនតើឥឡូវយើងមានអាយមួយសកួរទុកហើយដល់ពេលមកហូបឆាញ់ទាំងក្តៅក្តៅគឺយើងត្រូវកាអាយបាទចាបងប្អូនតែភ្លក់ទឹកសុបមុនគេដល់ពេញចិត្តហើយបាទមិនដែរសង្ខេបនិយាយផងបងអូនហ្នឹងកម្មវិធីមកហូបមិនដែរគេនិយាយទេដឹងតែហូបហ្មងមុខងារខ្ញុំអត់និយាយទេហូបទេមិនអត់ទៅហ្នឹងហើយមកដល់និយាយដល់លុយមកដល់យកដែរអមែនខ្ញុំគេនិយាយខ្ញុំថាហូបជាតិទឹកសុខគេលំជាតិទៅឡានហ្នឹងប៉ណ្ណឹងខ្ញុំហ្នឹងតាអូយទឹកសុខជាតិខ្លាំងម៉េចវ៉ៅហ្មងយើងគិតថាទឹកសុខសុខគីវាអត់គួរណាតែខុសគ្នាដោយសារតែវាសវាមានជាតិតែប៉ុណ្ណឹងឯងប៉ុន្តែបងប្អូនទឹកសុខរបស់គាត់គឺមានជាតិឲ្យឆ្ងាញ់ឲ្យដឹងថាគាត់ប្រងាស់ពីអីវាឈ្ងុយមានជាតិដឹងថាទឹកជ្រក់ទៅគេដាក់តែទីមកចឹងខ្ញុំអត់ដឹងដែរអឺសាកដាក់ទេអឺអត់ដល់ទៅទេក៏អឺតែតែធ្វើការបាយតែតែលើពីអឺទៅចិត្តសពរកមិនណែបងប្អូនមកទីនេះកម្មពិតសាច់ទៀតព្រោះថាបងប្អូនអាសាខ្ញុំជឿចាក់ម្ដុំបង្កងនេះមានបងប្អូនអាសាជីកកាត់ចាមែនតើឃើញហាងធំទំនើបទាំងឡាក់ហ៊ានចូលឯងតែបងប្អូនសម្រាប់តម្លៃនេះគឺសំរុំចោលបងប្អូនសាកព្រោះមកទីនេះទីមួយការរៀបចំមកគាត់គឺស្ដាយបែបជប៉ុនអញ្ចឹងបរិយាកាសបែបនេះពេលដែលបងប្អូនចូលមកញ៉ាំសុគីហាក់ដូចជាយើងទៅដើរលេងអញ្ចឹងកាលណាហាងស្អាតធ្វើឲ្យបរិយាកាសក្នុងគ្រួសារបងប្អូនដើរមកគឺគេមានដេកថតរូបលេងអីចឹងទៅឥឡូវនេះទៅហាងគឺមិនគ្រាន់តែញ៉ាំអាហារប៉ុន្តែគឺជាទៅកន្លែងមួយដែលយើងអាចសប្បាយអញ្ចឹងណាតែបាទហើយបើនិយាយពីទីតាំងចតឡានហើយទីតាំងនៅកណ្ដាលក្រុងរបស់បងប្អូនគឺក្រោមទីស្រួលតែអីដែលពិសេសមួយទៀតនោះគឺយើងមានបន្ទប់ទុកទីតាំងនៅកណ្ដាលក្រុងខាងក្រុងយើងមានទីតុកបានបន្ទប់លក្ខណៈខ្លួនឯងបានហើយមានកន្លែងយើងពុំអុយញ៉ាំនេះមិននិយាយទៅមិនលក្ខណៈខ្លួនសា2-3ខ្លួនសាអីគឺលោកមកហើយសំខាន់គឺបងប្អូនបន្ទប់នេះមានក្រៅខេឲ្យជ្រៀងណាមិនមែនខេនិយាយលេងណាមកដល់យើងឃើញមីក្រូមកគូមកយើងអហ្មងបាទទៅតាំងទី2យល់អត់មិនអស់លុយនៅនឹងទៅហើយនិយាយមកតាមអូន
ខ្លាំងមកមានទីម៉ាត់ហ្នឹងអត់ទេសំខាន់ជាសារគ្រឿងរបស់គាត់ដែលយើងបងចូលទៅនោះមិនស្រស់ស្រស់ទេយើងញ៉ាំមកតែអឺផាត់មកតាមផាត់គាត់គុណភាពល្អណាស់ហើយញ៉ាំទៅគឺថ្មីហើយឆ្ងាញ់ត្រីថ្មីមកញ៉ាំទៅហើយយកចឹងនិយាយមុំដងនឹងឲ្យបងចង់និយាយដែរបាទមិនដែររសជាតិតៃបាទដូចគ្នាដែរចូលបងប្អូននេះដែរកំពុងតែមើលដូចគ្នាដែរសុខឆ្ងាញ់ដាក់អាយមកជាពិសីគ្នាអាយនឹងញ៉ាំមួយស្អីក៏ឆ្ងាញ់ណាស់និយាយមែនបាទចឹងយើងនឹងសល់នេះមួយទៀតនៅវគ្គក្រោយណាតៃបាទចុះបងប្អូននៅវគ្គក្រោយយើងនឹងភ្លក់ស៊ីឈွမ်းវិញម្ដងនៅពេលនេះកម្មវិធីរបស់យើងសុខសម្រាប់ប្រសិនបាទអូខេមិនឲ្យខាតពេលវេលាយើងទេញ៉ាំទឹកសុបនេះអស់អរេហាងគេតម្រូវឲ្យហត់ទឹកសុបគេអស់មិនឲ្យញ៉ាំទី2ដេកដែរតោះទឹកសុបគេឆ្ងាញ់ណាស់យល់ទៅណាគេនៅសារទឹកសុបគេឆ្ងាញ់មិនឯងបងហត់តអស់យើងយើងទៅមកចានដូចគ្នាទៅអត់តៃពេលយើងញ៉ាំហើយយើងចង់ហត់ហើយមកចឹងណាមានដឹងគាត់សំពីចិត្តអីរបៀបបងប្អូនជឿអត់អាទឹកសុបតែនិយាយមែនខ្ញុំចង់ក៏ពាក្យហ្នឹងមកនិយាយចេះដាក់មួយម៉ាត់ហើយចង់ហត់ទៀតដាក់មួយម៉ាត់ហើយវាជក់ចិត្តណាឃើញអត់ហើយដល់ខ្លួនគេឲ្យអីពេលប៉ៅសិនវគ្គហ្នឹងឈីឈន់ចឹងចឹងគេឲ្យប៉ៅណាចឹងថាគេថាអូហ៎ចឹងហប់ពៀនមួយពីរបីចែមួយពីរបីតែក្តាប់ហូតចឹងមិនដោតយកក្តាប់ហូតចឹងទេគេត្រូវចាច់ខោខ្ញុំត្រប់លេងចាញ់គេខូចតៃមួយបីមួយពីរបីហែមិនលីទេចឹងអូយក៏រត់បើគេចិត្តឯងគេចឹងគេអូយអត់ទៅមិនໃຫយទេខ្ញុំយកមកអាតៃមួយសានតៃមកអាចារ្យមកតៃបែតៃមុនអត់មានមកយកមកមានដាក់ដល់យកទៅអត់ដល់នោះហើយខ្ញុំភ្លួរអូហូបងប្អូនមើលណាហើយបែកគេបាត់ខ្លួនមកមកដាក់បែកអោនោះដាក់តែចុចចិត្តអីគេខ្ញុំអីក៏បានណាគ្នាខ្លួនចាំណាចុចចិត្តមកគេអូនចុចចាំខ្ញុំមកក៏ច្រើនទេអូនណាបាទអូហូតំណងមែនតើណាបាទនេះបលអូសំទោសឡើងក្រហមចិនចាវ៉ាវសំទោសវាប្រឡាក់នេះអូសំបីតហើយមកខែបងឌូអាយមកអត់ឌូហ្នឹងខ្ញុំមកខ្ញុំអត់ហើយហើយអស់មកហើយខ្ញុំស្វាងហ៎តាបងប្អូនភ្លក់ទឹកសុបវិញគេបំផុតបាទនេះគឺស៊ីឈွမ်းវិញម្ដងបាទដាក់មកវិញមកម៉ែខ្ញុំឡំទៅទីគាត់បោះចូលផ្លុកឲ្យវាត្រាំរត់លេងនឹងស៊ីឈွမ်းសិនទឹកសុបស៊ីឈွမ်းមិនសិនស្ដាយឌូស្ដាប់លីមែនបងប្អូនទាំងអស់គ្នាបងប្អូនជឿអត់ថាបងប្អូនទឹកសុបនេះគឺជាទឹកសុបដែលយើងទៅញ៉ាំហាងចិនចាំហ្មងតែជឿអត់យើងកម្រនឹងបានរសជាតិបែបនេះនៅហាងសុគីដូចតែនៅហាងសុគីគឺអត់សូវជំនាញធ្វើស៊ីឈွမ်းទេអញ្ចឹងរសជាតិគេយកតែក្លិនទេបងមានអារម្មណ៍ខ្លាំងខ្លាំងជាងសុកចិនផងបងមានអារម្មណ៍យ៉ាងណាវាអត់សឹកគ្រឿងខ្លាំងពេកគ្រឿងអត់សឹកខ្លាំងសំខាន់ព្រោះឈ្ងុយ
យ៉ាគេហៅថាត្រូវគ្រឿងត្រូវជំនួសស៊ីឈួនបាទប៉ុន្តែអីដែលសំខាន់គឺគាត់លក់មួយនោះគឺឆ្ងាញ់ជាងយ៉ាសូស្ដាប់ហាងនេះជំនាញរឿងធ្វើទឹកស៊ុបអញ្ចឹងគាត់ធ្វើទឹកស៊ុបសុគីឆ្ងាញ់ដល់ពេលគាត់ធ្វើស៊ីឈွန်គាត់គ្រាន់តែថែមគ្រឿងស៊ីឈွန်ទៅទឹកស៊ុបគាត់នេះហើយជារសជាតិស៊ីឈွန်ដែលយើងទទួលបានពីហាងគាត់ខុសពីហាងផ្សេងហាងផ្សេងពេលខ្លះទឹកស៊ុបអត់សូវមានជាតិទេមានតែក្លិនអញ្ចឹងត្រូវពឹងលើសាច់ត្រូវពឹងលើអីដើម្បីទឹកស៊ុបមួយឆ្ងាញ់តែគាត់ទឹកស៊ុបគាត់គឺឆ្ងាញ់ស្រាប់ហ្មងបាទនិយាយមកតែអូនអូខេអត់ទេបើដល់តែពេលខ្លះខ្ញុំតែញ៉ាំចិនទៅជើញអត់សូវអត់ទៅហត់ទឹកស៊ុបទេតែថាតែវាដឹកទៅមិនដែរហ្នឹងហើយឆ្ងាញ់នេះវាបានដាក់ហាងទេហ្នឹងហើយវាហាងហីហល់ទេប៉ុន្តែទឹកស៊ុបយើងញ៉ាំទៅវាអត់មានរសជាតិឆ្ងាញ់ទេយើងកំពុងញ៉ាំនេះបាទវាឆ្ងាញ់មែនតែសំខាន់អត់ស្ូវហាងខ្លាំងណាស់គាត់ធ្វើល្មមគាត់ទៅធ្វើគេដកអាធ្វើអាក្រក់នឹងចាញ់មែនណាម៉ាធ្វើយ៉ាងគេដាក់ដែរតែគេហ្នឹងហើយអត់ធ្វើទេបងប្អូនអាក្រក់អមរិតដែលដាក់ទៅមួម៉ៅនោះអត់ឃើញទេពេលយើងទៅហូបស៊ុបភីច្រើននឹងប្រាប់គេសុំកំដាំងដែរចុះហាងខ្លះប្រាប់ឲ្យស្រងមកដាក់មកគ្របមកគិតលុយហ្មងបងប្អូនជឿអត់គាត់ចង់យកហូបរកាលនេះគាត់អាយុ3កន្លងតែដល់ពេលយើងញ៉ាំមួយអាយមួយម៉ាត់ទៅឈឺខ្លាំងម៉េចយើប៉ុន្តែថាគាត់សុំគាត់ប៉ុន្តែគេអត់ប្រាប់ទៅមកថាមក3ញ៉ាក់ហ្នឹងញ៉ាំឆ្ងាញ់ចង់រាប់បន្តបាន review មកคลิปឡាយនេះដល់វិញអត់ចូលទេអូននេះបានច្រើនហ៎ខ្ញុំមកខ្ញុំមានដាក់ហូបបាទបងប្អូនទាំងអស់គ្នាមួយទៀតណាពេលបងប្អូនមកញ៉ាំស៊ីឈွန်នៅយូស៊ីអីដែលបងប្អូនបានមួយទៀតគឺទឹកក្រឡូទៅហាងចិនអត់មានទឹកក្រឡូបែបនេះទេយើងត្រូវញ៉ាំទឹកស៊ីអ៊ីវអញ្ចឹងវាខុសពីរសជាតិដែលយើងចូលចិត្តខ្លាំងចូលចិត្តក្រឡូហ្នឹងហើយអ្នកគេលាយយើងអត់តែគេលាយនេះក៏ឆ្ងាញ់របស់គេដែរណាបងប្អូនអានេះអាទឹកបែបចិនដែលមានស្រ័យដីមានអីហ៎តែគាត់លាយមកឆ្ងាញ់ពេលញ៉ាំអត់ដឹងថាទុំដល់មកកន្លែងធ្វើការគេគេលាយទឹកលោកគេហ៎តាមគួយប្រៀបមែនអូពេលគេលាយមកឆ្ងាញ់លាយតាមបេះដូងតើបងអូខ្ញុំអត់ធ្វើលាយទេអញ្ចឹងអូនដាក់មីមកកញ្ចប់មែនងក់មីការ៉េអានឹងដាក់មីការ៉េដាក់យើងយកមីការ៉េញ៉ាំមួយសុបចិនមែនងក់សុំមកអីគេសិនតាមីនមកកញ្ចប់មែនបងទេមកម៉ាំងដាក់ទៅកប៉ុងទៅឡាយយកកញ្ចប់វិញហ៎ស្ដាយទៀតហ៎ sponsor យកឲ្យងងប្រកែមែនតែមកទៅចេញអត់កែស៊ីកមអ្នកមកកែសោះគេក៏គេឲ្យទេគេឲ្យគ្រប់គ្រងទិញហ្នឹងឯងតែសុំឲ្យខ្ញុំទៅសាខ្ញុំទិញឡើងមកណាបងទិញរហូតតានិយាយថាមីននេះឆ្ងាញ់បងប្អូនមីននេះការ៉េជាក្រៅមែនទេលោកគ្រូដាក់ចុះផ្លុកហ្នឹងសាសិរមៀនបើដាក់ដាក់អីហ្នឹងដួសទៅសុំដាក់មកអឺចាំបងអឺកានណាចាក់តុនហើយចាំបងចាំបងហើយចាំអញ្ចឹងបងខាងណាថាឲ្យខ្ញុំចំណាញ់អត់ជឿអូយដាក់ចុះបានតាំងវិញដែរមានតែយើងហ្នឹងតែបងប្អូនសុបទីឈွန်នេះឆ្ងាញ់មែនណាសំសើរជាតិប៉ុន្តែចាំបានខ្ញុំប្រញាប់ណាក៏ច្រើនណាអត់ទៅហត់សុបទីឈွန်មកបកហត់សុបធម្មតាវិញក៏ឆ្ងាញ់ដែរតែសុបនេះបកមកហត់វិញក៏ដឹកឆ្ងាញ់ដែរបងប្អូនហើយមកទៀតសុបសុបគីរបស់គាត់អា original នេះគឺឆ្ងាញ់មែនតែតែហើយហត់មកមួយម៉ាត់ហើយអត់តែចង់ហត់មួយម៉ាត់ទេតែខិតពេកទៅទៅទៅអាកាសយើងបកទៅបកមកចាចានេះកូននេះប៉ុណ្ណឹងណាទៅទៅអាកាសនេះហត់ទៅមកឃើញណាទៅទៅអាកាសមកនឹងអ្នកពុនអ្នកណាគាត់ទៅចា
ទូសំនិពន្ធបានបាយឆ្លើយមកហើយចាំឯងមកហើយមកហើយហេឡូមកនេះមិនទឹកខົບស្ងាញ់ម៉េះមិនទៀតមិនអូនទៀតតោះនេះហ៎នេះឯងទៅខົບហើយម៉េះហ៊ឹមក៏ដឹងម៉ែប្រែថាម៉េចម៉ែថាទុករៀងឆ្លើយហ្នឹងដាក់បាយទៀតបងប្អូនជឿនេះខ្ញុំហត់ទឹកសុបស៊ីឆ្វាងកំរអាភិជ្រើនចូលចំនួនអេតែទឹកសុបគាត់ឆ្ងាញ់មែនម៉ែថាយើងលីអត់សុំម៉ាក់បងតង់ភ្លក់មីមកដែរអរិទ្ធិចាណាពីណាហាងបងណែក្លៀនហោមមុនតែខ្ញុំចង់ទៅជួយស្រួយឯងនិយាយចង់គេមើលមកបងអូនថាបងអត់ឃើញបងអត់ញ៉ាំនេះគាត់បងអូនតិចមកនេះញ៉ាំមីភិកច្រើនគេចាំខកគាត់ឃើញមែនតែគេចូលចិត្តញ៉ាំបែបស្រួយស្រួយហ្នឹងហើយឆប់ឆប់បែបរួយបងចង់ដែរមីវាថាវាអត់តន់ណែអូនមីចង់និយាយថាបើវាអត់តន់ឆ្អិនស្របដល់កម្រិតវាបងប្អូនញ៉ាំទៅវាអត់មានជាតិទេយល់ហើយដែលនេះចឹងប្រាំតែអត់ជឿយើងសិនយើងទុកអត់ហីចាតែមីក្រេអត់មានសំភីដាក់ចូលវិញណាញ៉ាំឲ្យអស់តែដាក់ឲ្យកំណត់ចំណុចពិសេសបើសិនថាមានបងប្អូនគឺស្ប៉ាត់ល្អហើយមានជាតិហើយសំខាន់រសជាតិបែបបងប្អូនជឿហ៎បើមីក្រែនៅលើទីផ្សារមានច្រើនមែនតែបងប្អូនទៅរើសតាមីខុសញ៉ាំអត់ឆ្ងាញ់ទេក្រែលើតែក្រែក្រែអត់ឆ្ងាញ់ទេតែបងប្អូនចូលទៅមែនពូជាខុសទៀតអូនបើតិចណាថាមានស្រាប់មានគ្រប់ការកាត់ទៀតណាចុះបងប្អូនអាចរកទិញបានងាយងាយរកក៏ឲ្យស្រាប់មានធ្វើចំណាំពណ៌បងប្អូនពណ៌ទឹកក្រួយក្រហមហ្នឹងហ្នឹងហើយមកតែមកអូនឯងកុំចោលមីមីឆ្ងាញ់ទៀតទេតៃបានហើយហ្នឹងលឹងលប់ហ្នឹងលឹងលប់មែន30ឆ្នាំបងសុំមិនទៅមកពីមីហ្នឹងហូចលុយជីវ័នហ្នឹងមែនចាមើលដែរលេបាល់ឲ្យបងមើលតិចមើលហោដល់អីបាល់ឲ្យបងមើលតិចមើលពីដែរមីក្រែនឹងជាស៊ីឈន់មែនអូនពូទៀតគឹមឆីគឹមឆីតែមានដាក់គ្រឿងណាសាច់មីគេឆ្ងាញ់ហ្នឹងដល់ពីមីគេឆ្ងាញ់គេដាក់មើលអីក៏បានដែរអូនឯងយល់ដល់ដាក់ទៅដាក់ទៅបងយំផោតែកោអត់មែនអូនមកនេះល្អណាស់អានេះសេកូ AU ហ្នឹងខ្ញុំបានខ្ញុំបើសិនក៏មានបងប្អូនហ្មងហ្នឹងហាដាក់ប្រមាត់មកឡើងវ៉ៅហ្មងប្រសាទនីសាច់មីសិនរមីនឹងចាំហើយប៉ះចាំទៅមានជាតិទៅដាក់មកកាប់មិនបងប្អូនថ្ងៃក្រោយបងប្អូនទៅមកអីគេទៅមកយូស៊ីបងប្អូនសួរមីហ្នឹងអញ្ចឹងទៅផ្ទះមកមកអានជឿខ្ញុំយូស៊ីចុះចុះឈីអូស៊ីនឹងមិនអត់ទេយោជិះគេឡើងហ្នឹងមិនដឹងអត់ទេអីទេអត់ទេលុយហ្នឹងដាក់ចូលលក់មីសិនចាញ់ញ៉ាំហៀងបងនឹងឆាញ់ហីពោះគេបកាចេះហត់ដាក់ខោញអឺចែកមីការ៉េស្វាត់អូនបើយើងញ៉ាំមីធម្មតាដាក់មួយស៊ុបអត់សូវឆ្ងាញ់ទេអ្នកដែលចុចចិត្តមីការ៉េគឺយកមកដាក់ជាមួយស៊ុបគឺតានីឆ្ងាញ់ហ្មងអឺមកជឿហ៎ចឹងទៅមិនចេញរសជាតិផ្សេងចឹងបងប្អូនឆ្ងាញ់ខ្លាំងផ្លែកអឺពេលដាក់តែមិនបាត់ដូចអារសជាតិស៊ីឈွန်ហ្នឹងចេញមកបែបទៀតហ៎ជឿហ៎ខ្ញុំបានគិតថាមីនេះមានរសជាតិស៊ីឈွန်មកគេស្រាប់ហ្នឹងហើយវាចង់ជាតិគ្នាបងប្អូនមែនទេមីហ្នឹងវាឆ្ងាញ់ដល់ពេលវាចូលមួយស៊ីឈွန်ទៅវាចូលគ្នាមានតែមីហ្នឹងមានអត់រើសអើងហើយសំខាន់ទឹកសុបហ្នឹងឆ្ងាញ់ទៀតពេលដាក់មីហ្នឹងចូលទៅពីនេះបើទឹកសុបនឹងចូលមកដល់ពេលទៅទឹកសុបរស់រាយទឹកសុបរស់រាយទឹកសុបរស់រាយមីអូនណា
ខ្ញុំតែញ៉ាំស៊ុបស៊ីឈួននៅហាងស៊ុកគីណាឆ្ងាញ់ចឹងវាមែនណាឆ្ងាញ់មែនណាហាងជើងហាងចិនវាតាមត្រង់និយាយមែនតើហាងមិនស្ដាប់ដល់ទីទៅអារ៉ាប៊ីណែបើកយូរហើយបើកយូរបងធ្លាប់មកញ៉ាំតាហាងបើកយូរទៅអីបងខែ1 6ដល់ខែអូនមែនតើបើកមកបើកយូរដល់មួយឆ្នាំ2ឆ្នាំទៀតអូណានិយាយតែបងនិយាយពីទឹកធំរបស់គាត់ដូចមានបាត់ខ្លាំងមិនខ្ញុំហូបតែគោវិញឯងទៅដឹងអីខ្ញុំញ៉ាំមកសោទីឆ្នាំមែនទេចាំមិនឆ្ងាញ់ហ្នឹងណាគេបាត់ប្រឡាក់ឆ្នាំមែនបាត់សោទីតាមប្រដូចឆ្នាំហ្នឹងអើឡើងពីចំនួនដែរប្រហែលជារត់9ចំនួនហ្នឹងយន់ណាសាគេខទៅវាំងបងណាសាគេខទៅវាំងថាអូយអូបានចូលវាំងចូលវាំងចូលវាំងមកបងឡូមិនទេចាបងថោទៅលុយទៅគូចាប់ទៅហើយមកហាយក្រិតទេខ្ញុំទៅតែតែខ្ញុំមិនដឹងអីផងលើអីផងនេះច្រឡំមកជិះរីធោះណាអ្នកប្រព្រឹត្តយ៉ាងណោះសោះអេ9ជំនាន់អត់ដឹងអីសោះងាប់ដែរអូយប្រាប់ណាស់ទៅដល់ដល់យើងយកប្រាប់ហ្នឹងឯកំអោបានធ្វើព្រះនាងដំណាក់តកអីហ្នឹងកំអោឲ្យសោះចិត្តងាប់អត់និយាយមកហើយមើលណាតកដល់ដំណាក់ឯងខ្លួនខាងហ្នឹងចាហ្នឹងព្រះនាងដំណាក់តកហ្នឹងខ្ញុំមកកាច់ចំណងហ្នឹងខ្ញុំនៅធ្វើការនៅក្នុងខ្ញុំយកបាយទៅឲ្យព្រះនាងងាប់អើយបាយអើយកោរហូតនៅដល់ចំណងហ្នឹងឯងអាយុអីក៏ចាប់ទៀតថ្មីកាច់ចំណងហ្នឹងខ្ញុំស្អាតម៉ែផ្សេងឬស្អាតម៉ែផ្សេងអូននារីដំបានតែចំណងហ្នឹងពីលៀងដែរឥឡូវពីលៀងហ៎អាឥឡូវក៏ពីលៀងដែរឃើញឯងមុនដែរលខោមិនស្អាតពីលៀងដែរយើទៅអត់ឯងក៏ពីលៀងក៏លើរ៉ាប់ទៀតតែគ្រូបងប្អូនគឺខំគេ concept គេចេញកម្មវិធីភាសាមីអូននេះវាយសំអាងណាត់ទីកប់សិតឲ្យដឹងគឺកក់សំអាងហៅសំអាងមកស្លៀកមកកត់គ្រឿងគេឡើងឆ្ងាញ់យថាបងប្អូនគឺឲ្យធ្វើពីលៀងអឺមកដល់ទួតសាយពោះអើឯងកសាយពោះឲ្យនោះដល់ឡើងឆាកមកពីលៀងដែរមើលមកបាយមិនរះរណោះទេអោជួយខ្ញុំឯងបើកោស្នាក់ជក់មកបាត់អូយយំហើយខ្លួនញ៉ាំមែនតែនេះប្រាក់ប៉ុណ្ណាមើលមកខ្ញុំយកវិញមែនព្រានមែនតែគេល្មមវាស្អាតបិទសក់ទៅឯងម៉ែពីកូនគេបាត់ដែរដល់ប៉ះលោជួយលេងគេដាក់ឈ្មោះឲ្យមែនយើងលោកលោកតែពេលឲ្យយើងសួរប្រាប់គេថាទៅសួរថាអត់វាអត់ឈ្មោះពាក់ដូចច្រើនជាងខាងតែព្រានអត់ចេះខ្ញុំមែនគេមកខ្ញុំហ្មងនិយាយទៅពេលព្រានអត់ចេះគេច្រឡំមែនគឺចាំថាវូពេលខែនឹងឡើងកោតហ្នឹងណាបដាល់แฟนโฟចាគាត់ធ្វើតួពលធោប៉ាផ្សាគេថាវូធំថាហ្នឹងពេលហ្នឹងមែនធំធំខែពេលហ្នឹងមែនហ្នឹងណ៎ឃើញទេខ្ញុំមិនតែទេខ្ញុំនៅឈរខ្ញុំអឺនមើលចុះក្រោមអូអាណាមានហុយលោបងមួយម៉ាត់ហុយលោឲ្យមកពុំពុំឃើញប៉ោយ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 តែចេះហេឡូមិនតែខ្ញុំនៅឈរចុះក្រោមតែណាឃើញគាត់ទៅសំហ្នឹងហ្នឹងហើយគាត់នឹងគាត់តែគាត់សំពីលៀងហ្នឹងពេលហ្នឹងខ្ញុំអឺនមើលទៅខ្ញុំឃើញថាពលៀងណាពលៀងហើយលុយគាត់នឹងចិត្តទៀតបាទខេកមិនអត់បីគេខាងខ្ញុំប្រៀងទាំងអស់អត់ទេខ្ញុំនិយាយមែនខ្ញុំគិតថាចេះតែឃើញយកកន្សឹបអញ្ចឹងហ្នឹងដើម្បីឲ្យឯងទី1ចេញមកគេហៅថាអត់រើសអើងប្រៀងខប់ដៃហ្នឹងគួរតែគេមិនមែនទេខំថាមានម៉ែមួយទៅគាត់ទៅប្រៀងឲ្យកូនខ្ញុំទី1ថាថាដល់ឃើញខ្ញុំឃើញអញ្ចឹងអត់រើសអើងប្រៀងទី2គឺខ្វាយចាហើយមែនតើទៅម៉ែវាកាត់តែម្ដងការមើលឃើញខ្លះមក
ើតែជាភិលៀងមួយបើប្រាប់ទៅថាភិលៀងទៅម៉ាត់តែស្បៃកាន់មួយបាក់ឃើញច្រើនហងឃើញឡើងហាប់ភិលៀងចាំងាប់តាំងម៉ោង4ភ្លឺចឹងក្រោយភិលៀងហើយភិលៀងគេសាំហ៎តវ៉ាមួយពនៀងហើយចឹងក្រោយសុំលាឈប់ម៉ៃមកចូលឡើងយកសាយ៉ាអានឈើណែចំណត់អាប្រហាប់ប្រយុទ្ធ9ពុយនេះសាររឿងចឹងហ៎យើងអត់ស្រួលតែមកពីរឹងពេកបើគេទៅសាក់ខាងក្បាលពេកចាប់ខ្លួននឹងចោលមកដល់ពេលឃើញយកចេញមកគេទៅធីមយកឲ្យយកទៅស៊ីពីអ្នកម៉ែកូននោះហើយពលៀងក៏ចិត្តរេចាំគេឲ្យពលៀងហ្នឹងណាគេចង់ស្រាលអើមិនរេផងតែទៅតែថៃទៀតអូយមានអូនមិនបាត់ការរើអើមានអូនឯងចូលរួមមិនបាត់ការរើអើជួយការជួយលើកទូរស័ព្ទមួយអូនគេខំមកអីយ៉ាអ្នកណាចាប់នោះគាត់តែមកណាត់ញ៉ាំញ៉ាំអីហ៎ឲ្យតែបកហេឲ្យចឹងអឺលើកអាហើយនេះហៅបោះឈៀងគេចាអូជីវិតក្នុងរឿងខ្ញុំតាមតាមជួលរហូតជីវិតក្នុងរឿងខ្ញុំពីបម្រើរហូតតែជីវិតក្នុងការរឿងគាត់ខ្ញុំបម្រើពួកគាត់តែបម្រើទេបងប្អូនមានខែឃើញអញ្ចឹងណានៅក្រៅមាន manager មកតាមបែបជើងឲ្យធ្វើការបាំងឆ័ត្រអូនឯងជឿបងទទួល event ណាបងចូលកណ្ដាលថ្ងៃពេលខែគេមានអីតែគេអាចអត់ប្រែស្រួលណាមានបាក់ឆ័ត្រមានលេងណាខ្មៅខ្ចីខ្ញុំចូលខ្ញុំតែមានឯងខ្ញុំសឹកតែឈរបងយកមកមែបងចូលតែសាំស្គ្រីមតែចង់បាត់ដងអូគេមកទៀតហួនយះគេបាំងឆ័ត្រហូរលៀបគេណាបាក់ការមានបាក់ដាក់គេលៀបរបស់យោដល់50 PA 3ម៉ោងអីបាទឯងខាងក្រៅណាបាទហៀកណ្ដាលហៀកណ្ដាលហើយបាទតោះគ្នាក្រុមមកកំពុងអត់មានកែមកថៃហើយសំខាន់រត់តកិច្ចបានបន្តិចបន្តទិញដៃមកហេឈរឯងរត់កាលមកខ្ញុំមកបាទអូខេបងប្អូនឥឡូវនេះយើងបានភ្លក់ពីមុខរីរាល់ហើយវាក្រោយយើងនឹងជួបតំណាងហាងថាក៏មានរូបមន្តនេះបានជាហាងគាត់ឆ្ងាញ់ហើយថាតើនៅទីនេះនឹងមានអ្វីដែលពិសេសសម្រាប់តារាជនពេលនេះកម្មវិធីសួរសម្រាប់ lesson បាទទំចេញសំភេទទួលលើកទី1វិធីកបរដ្ឋបាលហើយប្រឡឹងអសំប្រឡឹងមកដាប់ចូលវិញដោយសារហេហើយម៉ែរំលឹកខ្ញុំរឿងអីច្រើនដល់ពេលហ្នឹងខ្ញុំកំពុងតែគិតខ្ញុំត្រូវធ្វើម៉េចហ្នឹងហើយអឺតែមកខែខ្ញុំកំធ្វើហ្នឹងហើយខ្ញុំចង់ទិញផ្កាទីអីដាក់ចឹងឥឡូវហើយខំចូលវិញមើលចឹងដោយសារអាចចង់ណាត់ត្រង់
ôi bạn chết á, sao phiền đó mà hổng vậy gọi cho nạ trộm vậy nè. Chẳng vậy vậy cho nạ trộm kìa đó mà chẳng nạ trộm cái kìa. Kinh coi stop làm rồi du. Ừ, cô ấy dạp sân cái lối tha ba màu vì sao đây? Sao cứ chừng thôi. Mày à, cho nó thơm. Áp dô bị áp score, bọn mình tiếc gì đây chứ score. Bà, ok, xong score chung một ôn, mình chung một đại ôn bà. Chị bố nó khiêm chung một chút thôi. Nè, cái đôi chút thôi. Nên khiêm chung một chút, nó khiêm chung một chút. Nên khiêm chung một chút, nó khiêm chung một chút. Cảm ơn các bạn đã theo dõi và hẹn gặp lại. Cảm ơn các bạn đã theo dõi và hẹn gặp lại. Chuyện này, thôi ca này mấy, vì thi ca này mấy. Đời sao mẹ rồi, vì thi ca này mấy. Thôi mẹn. អូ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 អ
ប៉ុន្តែសម្រាប់បបពិសោរសជាតិម្ហូបគឺឆ្ងាញ់តែម្ដងបាទចាំបងអរបាទបងសូមអរគុណដល់អាចារ្យជំនាញតាគាត់ជួយមកទទួលទានទៅជាបន្តការគ្រប់គ្រងសុខភាពបាទតាគុណភាពក៏ដូចជាបបពិសោគឺយើងអាចស្អាតគ្រប់ទៅយើងធ្វើថ្មីថ្មីស្អាតអូបាទលោកនេះយើងពេលថាគេចាប់បាត់ថ្មីថ្មីអូចុះហាត់បងញ៉ាំហាត់ឆ្ងាញ់ខុសពីកន្លែងផ្សេងហ្មងសម្រាប់ប្រភេទប្រហិតនេះសំខាន់អូនគាត់ធ្វើតឡានអូធ្វើថ្មីថ្មីព្រៀងព្រៀងមិនហ្នឹងធ្វើមិនហ្នឹងហ្មងចឹងមិនរសជាតិគេអែមបងប្អូនបាទបាទខ្ញុំយករ៉ែមមកសម្រាប់ក្រែមខាងអូនក៏មានទីអត់ទេក្រែមយកមកហូបហ្នឹងអូនឯងចង់លក់អីលក់ដែរតែចាយសុំក្រែមឥឡូវបានទេលក់កៅពីរកៅនេះបានទេសុំក្រែម3កៅអូឯងតែដឹងហើយថាចាស់មានកាត់ខោណាគេអូយកអូកាត់ខោនេះបាទអូនេះមានហូបហូបអើក្រែមនេះមានក្រែមទេអូនអូមានសូកូឡាបាទតើមានស្ទឹកប្រេងផ្សេងទៀតអូតំណងសុំបាយតៅ3ចានតែបាយតៅលក់ឡើងបាទអូខ្លាយចឹងណាគាត់បើតែហាងគេគេមានតែក្រែមស្គូកធម្មតាតែគាត់នេះគឺគាត់មានក្រែមបាយតៅមានរសជាតិផ្សេងដើម្បីបងប្អូនរើសបាទបើនិយាយពីទឹកស៊ុបក៏ឆ្ងាញ់ប្រហិតក៏ឆ្ងាញ់បន្លែក៏ស្រស់ដែរបាទយកពីមួយដែលលឺថាគេលក់ប្រឡំឡើងគេធ្វើហ្នឹងហើយប្រហិតអីសាច់ថ្មីថ្មីអស់ចុងបន្ថាយើងញ៉ាំទៅយើងមានអារម្មណ៍ថាថ្មីថ្មីហ្នឹងហើយបាទមិនខ្លាចទេតែយើងបានឃើញថាតែជនណាគាត់មកគ្រប់គ្រងរនីឆ្នាំបាទបងចង់ដឹងថាបានពីម៉ោងម៉ែបងម៉ានពីពួកអីពេលយើងមកថតពេលថ្ងៃចាមនុស្សពេញខាងក្រោមពេញហាងចុះម្ដងណាធ្វើការមានបងប្អូនយើងជាពិសេសបុគ្គលិកក្រុមហ៊ុនគឺបងប្អូនថ្ងៃត្រង់គឺពេញហ្មងបាទតែខ្ញុំគឺទៅចិត្តខ្ញុំមកញ៉ាំដែរចាំបងសម្រាប់ខាងបងអូនគឺបើកម៉ោង10ព្រឹកដល់ម៉ោង10យប់អូចាំអនឡាញមនុស្សច្រើនតែ10ព្រឹកនោះមានតែសុខទីមានតែម្ហូបធម្មតាឬក៏បើកតែសុខទេតែអស់អូបាទចុះបន្ទប់បងឃើញនៅទីនេះមានបន្ទប់សម្រាប់ភួយជាក្រុមគ្រួសារមានមីក្រូនេះជិះមីក្រូអាចជ្រៀងតែសម្រាប់កថាបងសម្រាប់បន្ទប់នោះឥឡូវមានការបញ្ចុះតម្លៃពិសេសហ្នឹងបងសម្រាប់ថាបងខកក់ញ៉ាំធម្មតាឬក៏ញ៉ាំពីទូកំណាទូកលីងអីឯងបងគិតថាមិនញ៉ាំបានគឺបាក់ប្រហែលហើយ20%បងគាត់តែគិតថាបាក់ដុំបានគឺមាន discount ទៀតបានហ្មងលើតែ discount មួយមួយផុតពីកាអីគ្នាជិះគូកណាទីអគាត់លឿនចឹងគាត់អាចសុំចាស់ហាងហើយ
ណាណាខាងណាណាទីពីមុខនេះបងឯងតែគេឲ្យធំហ្នឹងហើយគេឲ្យធំហ្នឹងហើយចុះបងមកទៅគាត់ឲ្យធំដែរហ្នឹងគាត់តកាយតកាយបងហ្នឹងហើយគាត់ឈរដល់យូរហ្មងតែគាត់ទៅឲ្យធំខខៃជាងតាន់ណាមិនចាំងអត់ដឹងដែរសុខគាត់ថតរូបកាតទឹកមិនដាច់មិនបានបាទអរគុណអញ្ចឹងបងប្អូនជួយជម្រាបទីតាំងព្រោះបងប្អូនយើងឃើញមហូបឆ្ងាញ់ឃើញកន្លែងដែលមានបរិយាកាសល្អអញ្ចឹងគាត់ចង់ដឹងថានៅម្ដុំណាបាទបងហាងនេះគឺស្ថិតនៅតំបន់បឹងកកមួយស្ថិតនៅកាយ51ផ្លូវ352បាទចា៎ស្ថិតនៅតំបន់កកបាទសូម Facebook page ក៏លោកបងប្អូនយើងត្រូវការហៅ direction អីគាត់ចុច Google Map មកដល់ស្រួលហ្មងបាទ Facebook page គឺឈ្មោះ Yoshitsukisop ចា៎ Yoshitsukisop YOSE Yoshitsukisop បងប្អូនគឺនៅម្ដុំបឹងកកគឺចិត្តមែនតើបងប្អូនយើងជិះមកនេះផ្លូវដូចជាផ្លូវ Master វីអូជួយនិយាយផ្លូវម្ដងតិចមើលគេទៅបានដល់ចាយហ៎ផ្លូវ Master ទៅមកស្វែងអ៊ីវ៉ៃនៅបឹងកកជួយដឹកមកតាមនឹងមិនណាយាយមិនទេគឺញ៉ាំមិនណែគឺខោតអីហើយហាប់ពីផ្លូវបាសតើទៅមកស្វែងអ៊ីវ៉ៃនៅបឹងកកមួយជួយដឹកមកតាមប៉ណ្ណឹងអត់ប្រាប់ផ្លូវខ្ញុំមែនណាបងប្អូនមែនលេងណាទិញអីបានបងចាំឲ្យខ្ញុំដឹងមែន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 ណាជាតាកាបបខ្លាំងពេកខ្ញុំចូលលក្ខណៈខ្ញុំសំភោនេះខ្លួនបានចំនួនយ៉ាងក្រែមមកអត់តាន់ចាអរេក្រែមនេះថាតវគ្គក្រោយមែនហ្នឹងហើយខ្ញុំវាក្រោយយើងទឹកក្រោយយើងមកទៀតតាខេកដោយសារអីឲ្យបងប្អូនពេលដែលយើងមកមុខម្ហូបមិនមានតែស៊ុបគីទេគឺក៏មានមុខម្ហូបច្រើនមែនតើអញ្ចឹងមកថ្ងៃនេះយើងបង្ហាញជូនស៊ុបគីយើងនឹងអាចមកលើក្រោយម្ដងទៀតដើម្បីនាំបងប្អូនទៅមើលបរិយាកាសកន្លែងផ្សេងបង្ហាញគឺធំមែនតើបងប្អូនស្អាតកន្លែងចតឡានហើយកន្លែងក៏ទឹកជ្រុងចាអត់ប្របាក់អើចតឡានបងប្អូនលើបឹងកងថាទីបាក់ចតឡានដឹងអរេកលីហើយជាពិសេសបងប្អូនដែលមានកម្មវិធីជប់លៀងគឺមានបន្ទប់ធំធំច្រើនហើយទីកោះស្អាតមកជប៉ុន100យើងក្រៅយើងសុំចាយទីបន្ទប់បាទយាយទៀតអូបាទបន្ទប់ហ្នឹងមានបន្ទប់8នាក់ដល់10នាក់ចាមានបន្ទប់20ដល់30ណូហើយមានបន្ទប់ពី10នាក់ដល់ទៅ100នាក់អូម៉ែអ្នកនេះគេខំតលៀងបោះកែអញ្ចឹងអូឡើងហោមកទៅ100នាក់ហ្នឹងមកអូខំណាស់100នាក់តលៀងចូល200នាក់អីគេកុំឲ្យភៀវបាក់ចេញចូលទួរគ្នាមកដែរអីផងឲ្យមនុស្សអីមិនដាក់អីដាក់យ៉ាងហ្នឹងអីខ្ញុំយក400នាក់អញ្ចឹងហូបលើផ្លូវអញ្ចឹងមិនបាច់ទេប៊ូហ្វេឬផ្លូវសួរគេចានខ្ញុំចង់ថាប៉ិតមនុស្សចាយមនុស្សរាប់អានណាអូនបែបងតែគុកចាយតែចាយហៅគុកគាត់ធម្មតាចង់មនុស្សចាយចុះមែនអូនតែគេចាយចង់ជួយគាត់ជួយតែអស់មកជួយគាត់ច្រើនបើអត់ទៅចង់ដៃក៏បានដែរចាពីមិនដឹងឯងក្រែមយូរទេអូខេអរគុណច្រើនបាទពីកម្មវិធីរបស់យើងក៏មានកាដូជូននៅដំណើរហាងទីមួយគឺ franchise chef ដែលផលិតពីសណ្ដែកសៀង 100% ល្អសម្រាប់សុខភាពបាទជាបន្តគឺ Ice Wonder Fun អាយរូបរាងថ្មីកំប៉ុងតូចស្លីមតម្លៃត្រឹមតែ 1,000 រៀល Ice ជានិមិត្តរូបវាស្រស់ស្អាតសបាយលើកទៅលើបាទចា៎ក៏យើងមាននៅចាប់វិជ័យអាចិណូមូតូដែរក្នុងផលិតផលយើងមានដូចជាម៉ាសាសាប់រូតលីរសជាតិសាច់ជ្រូកចាចំណាត់ថ្នាក់លេខ1និងចាមានម៉ាសាបំពងស្រួយអាចិណូមូតូប្រេងខ្យល់អាចិណូមូតូម៉ាកាអាចិណូមូតូក៏ដូចជាវិជ័យអាចិណូមូតូផងដែរចាគេកំបានដល់មិនហ៎បងតៃមិនដេកក៏និយាយអត់មើលកាមេរ៉ា
ចាអូយចាយើងមានចាមីស្នាមមានគឺជាមីដែលគេហៅមួយកាមេរ៉ាគឺជាមីដែលមានរសជាតិឈ្ងុយឆ្ងាញ់ចាមីលេខ1នៅប្រទេសកូរ៉េបាទអរគុណបងស្រីអរគុណចាំបានសុគីដែលឆ្ងាញ់សុគីភ្លេចជាមួយនឹងយូស៊ីសុគីសុបដែលមានទីតាំងនៅបឹងកេងកងអរគុណចឹងសម្រាប់ពេលនេះយើងខ្ញុំទាំងអស់គ្នាចាអរគុណសូមគោរពលាបាយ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 